1.65 ទម្ងន់48គីឡូក្រាមបាទឆ្លប់ប្រកួតចំនួន3ដងឈ្នះ2ដងស្មើ0ដងចាញ់1ដងនិងផ្ដួលគូប្រកួតឲ្យសម្លាប់1ដងផងដែរបាទមកពីក្លឹបប្រដាល់សារវ័នកីឡាបាទបាទលោកគ្រូបង្ហាត់លោកលឹកសារវ័នបាទឥឡូវយើងត្រឡប់មើលគូប្រកួតទៅវិញបាទបាទប្រកួតចូលដល់ទឹកទី1បាទចាប់ដើមទឹកទី1ហើយបាទជួយក្រោលរបស់សវណ្ណពីទាត់ស្ដាប់របស់សវណ្ណហើយស្ដាប់ហែមទៀតរបស់សវណ្ណទាត់ធ្វើរបស់សវណ្ណស្ដាប់ទាត់សមកវិញតែបាទរបស់វ៉ាណេតអូក្រោមអេលីសវ៉ាណេតបង្គួនជៀវមកលុកសវណ្ណអ្នកអត់ទេដល់ចូលដាក់តោស្ដាំចាប់អោតជាប់ជំពុះរបស់វ៉ាណេតជំពុះវ៉ាណេតជំពុះស្ដាប់ជំពុះវ៉ាណេតជំពុះសវណ្ណសងពោចេញអត់ចេញវ៉ាណេតគ្រប់ហូបអោតជាប់តាមមកដល់ដោះរេចាក់ជំពុះរបស់វ៉ាណេតរបស់ណាសំស្រិតហេកជួយចាក់ជើងឲ្យទៅរបស់សវណ្ណអ្នកបដិសេធលោតបដិសេធគាត់ក្រោលរបស់វ៉ាណេតតាវ៉ាណេតដាក់វ៉ាន់ជួយដាក់របស់សវណ្ណវ៉ាណេតធាក់ចេញរបស់វ៉ាណេតបាទតាមៀងស្ដាប់ដៃយឺតរបស់ធាក់ចេញឆក់ជួយជួយជួយតាមចាំបានអត់អត់បានជួយចេញជួយស្ដាប់ស្ដាប់ទៅមុខតាមតាមសងរបស់វ៉ាណេតចាំទៅគុំរបស់វ៉ាណេតគុំវ៉ាណេតរឿនចេញរបស់វ៉ាន់តាមស្ដាប់របស់សវណ្ណគុំគុំវ៉ាណេតតាមចាំបោះដៃរបស់សវណ្ណបានល្អមែនទែនយ៉ាងម៉េចលោកយ៉ាងណារាប់បាទប្រាប់ឲ្យចេញទេបាទបោកឯងមកល6 7 8មិនអីទេអាចគួរទេបាទមកចូលមកបាត់ទៅដងបាត់ឆោតវិញជួយស្ដាំស្ដាប់របស់សវណ្ណណាស្ដាប់ការទៀតរបស់សវណ្ណវណ្ណចាក់ប្រកបក្នុងវាយគុំតាមរបស់បានបែបនេះលោកយ៉ាងណាចេះស្ដាប់របស់សវណ្ណជួយស្ដាប់របស់សវណ្ណស្ដាប់របស់សវណ្ណជួយស្ដាប់របស់សវណ្ណចាប់ចេញចេញចេញតើរបស់ស្ដាប់របស់សវណ្ណចាប់ហៅរបស់វណ្ណវណ្ណបារាមេតតែចង្គប់ទេទៅជួយបានអញ្ចឹងសវណ្ណក៏រាមិនអាចចូលចាក់បានទេរវាយចៃតោះវណ្ណជំពូកសវណ្ណទៀតទៅអត់ទួលរងរាយឯងតាមតែទៀតជំពូកតែសវណ្ណទួលទួលទួលឲ្យលោកឯងណាបានប្រាប់បាត់ប្រាប់រកាមួយនេះថែមបាត់ថែមខោលោចូលរបស់វណ្ណេតបាទសុំសារបាទអេលីកវណ្ណេតពិតជាស៊ូមែនទេរងវណ្ណដើរចូលដាក់ស្ដាំរបស់សវណ្ណស្ដាំថែមទៀតរបស់សវណ្ណដាក់ស្ដាំសវណ្ណចាប់មកហោរបស់វណ្ណេតអោជាប់ធ្វើកោចាប់ទឹកទី1ប្រគពការជុក2ត្រីខសញ្ញាមកុដទឹកត្រជាកាមាសនិងអរគុណដល់មីស្ទីនបយូទីសពផងដែរបាទតាមរកប្រគពជាបន្តបាទគូបាទសេតទី4ទី2ទូប្រហមវណ្ណេតហោរជុំចុះសវណ្ណបងរាប់លៀងសម្រុកចូលតាមដងបងតាមទឹកទី1ហ្នឹងសវណ្ណក៏បានរាប់ម្ដងហើយតាមតាមអាមេស្ដាប់ដៃពីចម្ងាយជួយស្ដាប់ជួយឡាំតាមចាប់របស់វណ្ណេតធ្លាក់ចេញបងណេតគាត់ស្ដាប់ពីខ្លួនបាក់ប្រដាប់ការពារប្រដាប់បាទលោកញ៉ាកាឲ្យមកគូគឺទៅមកគូសហើយសម្រួលអត់មកគូក្រមស្រួលបកិច្ចបាទជាឈឺចុកចាប់
តើតបស្ដាំនេះធ្វើបែបម៉េចបាទវ៉ាន់តបទៅប៉ះកាប់កាប់ទៅបាទបន្តទៅមុខតបស្ដាំសងរបស់វ៉ាន់េតបាទឡងវ៉ាន់មកហូគៀវហើយលិតណៃមកហូកាស្ដាំវ៉ាន់េតអូសវ៉ាន់អាស្រ័យធ្វើស្ដាំតោះលេតាស្ដាំរបស់សវ៉ាន់ព្រោះអត់ជ័យនៅឲ្យវ៉ាន់េតចាប់ពេលតាឲ្យរុញចេញរបស់សវ៉ាន់ព្រោះចាប់ទៅវ៉ាន់េតក៏ល្អចង្គង់ជួយស្ដាប់តាមចាប់របស់តោះហ្វេចេះអត់ចេះទៅទៅជាប់រឹបតែវិញព្រោះមានតែរមធីនឹងទេតាស្ដាប់របស់ស្វាត់តាស្ដាប់របស់ស្វាត់គូវ៉ាណេតគូវ៉ាណេតបានអត់បានទេលោកឡាញេគឺរហោបជាប់ហើយជួយស្ដាប់របស់ស្វាត់ជួយតាមចាប់របស់វ៉ាណេតចាប់ហោបជាប់មើលតើអត់កើតអត់កើតដោយឡាញេស្វាត់តាជួយស្ដាប់ចាំចាប់តាជួយតាមរបស់ស្វាត់ចាប់ហោបជាប់ไปกูมาแล้วกูมาบอกว่าเด็ดตามตามกูสว่างจังลูกกูมาบอกว่าเด็ดโดนตามคนเด็กมาประชิดกงได้ตามตามรู้บอกสว่างตามตามบอกว่าเด็ดเอาไปชวนไปกันไปกันตัวชูหัวตาแดงสว่างตัวดูมาสั่งคนเจรตามไปบอกตามจะได้ไปกลายนี่บอกก่อนมาเลยมาสั่งคือตามรู้สว่างสับบอกสว่างជុំគូបានបានអត់បានជុំគូទេបាទសវណ្ណទៅក្រោយវិញលោកកាយេសិនជួយតាមសវណ្ណអង្គមរុញធ្នូរបស់សវណ្ណឲ្យវណ្ណេធូលបាទវណ្ណេស៊ូមែនទេតាមតាមតើជួយរបស់សវណ្ណស្ដាប់របស់សវណ្ណលោកកាយេជំតបាទសវណ្ណគាត់អស់ដែរតាមរបស់វណ្ណេតាមរបស់សវណ្ណជុំគូរបស់វណ្ណេអោព្រះជាប់ទោះឲ្យអត់កើតលោកកាញេជួយស្ដាប់ព្រះបងប្អូនជួយបងប្អូនបណ្ដាគេយកតោវាយក្នុងក្រៅតែតោទៅមិនទៅដល់តែបានកាត់បណ្ដាស្ដាប់ទៀតជុំគុំវណ្ណេនបានរុញទៀតតោចេញឲ្យអត់ចេះទេចាប់ទៅទូរចាប់បន្តពោចូលទៅទី2វាយសងទៅសងមកពុះបង្កជាមួយទៅទី3នេះបាទតែនឹងទីអាចធ្វើឲ្យវិញពីសម្រាប់បណ្ដាចាប់រាប់ពីប្រេមដែលស្នាមតលតាមរយៈអាចតបាទរយៈថ្មីបាទរយៈថ្មីយើងមកដាក់ថ្មីវិញតស្នាមជើងក្រោយរបស់សវណ្ណជើងក្រោយរបស់សវណ្ណដើរបោះវណ្ណេតរុញកែងបងលោកសវណ្ណបោះវណ្ណេតដើរដួលបាទអេលីវណ្ណេតព្រះយេស៊ូវណ្ណេតតស្នាមរបស់វណ្ណេតវិញស្នាមរបស់វណ្ណេតរុញអត់ជង្គង់របស់សវណ្ណបលងសវណ្ណជាសេះគុណថ្មីបរិវត្តក្នុងសារវ័តគ្រូទទួលអត់ទួលទេលោកអ្នកណាអន្តរគមមិនឲ្យបើកជួយស្ដាប់រៀងខ្លួនជុំគុំរបស់ទាត់ស្ដាប់រងសវណ្ណចាប់អោតព្រោះឯកាលលោកអ្នកណាញែកជួយស្ដាប់រងសវណ្ណបង្វល់របស់សវណ្ណជុំគុំអណេតដល់ណាអត់ទៅជាប់របស់សវណ្ណមិនឲ្យអណេតវាយជង្គង់ស្រួលស្រួលតាមរបស់អណេតជួយស្ដាប់របស់សវណ្ណតើអត់ដល់ស្ដាប់សងបោកវិញតើតាមព្រឹងអត់ខ្សែរវាងព្រោះអាកាលោកណាកញ្ញាជាបន្តតើស្ដាប់ចាប់អោជាប់ជាបន្តទៀតលោកឡាញគេទៀតមកចាប់ទៅទៅទៅធ្វើឲ្យអាកាគាត់ញ៉េតាស្ដាប់របស់សវណ្ណអោជាទេរបស់បាត់ដែរតែត្រូវសវណ្ណបង្វល់ព្រួលទៅទៅលើបាទដើម្បីបាទចំណេញបាទនឹងបន្តវិតាដងហួររបស់សវណ្ណអោជាប់ទៅអាកាទៀតញ៉េជួយស្ដាប់ទៀតខ្លួនស្ដាប់របស់វណ្ណេតស្ដាប់របស់សវណ្ណសមមកវិញលោកប្រាជ្ញាទៀតបាទ៣ទឹកទឹកចុះក្រោយហើយ
ម៉េចគាត់នៅតាំងរោតាលស្ដាំចាប់អោបគាត់ធ្វើការអត់តើលោកខាងនេះជាបន្តទៀតឡើងស្រុកតាលស្ដាំអត់បានតាលស្ដាំចងចែកជួយទៀតស្ដាប់ការទៀតរបស់ប្រទេសល្អមែនទេតាលស្ដាំចាំអស់ខ្យល់ចាចាំអស់ដូចនេះលោកធំតស្ដាប់បាត់ចាក់ជើងរត់ទៅលរត់ទៅមើលខាងលឿនលឿនតាស្ដាប់ដងខ្លួនរបស់ស្វាន់ចាប់ប្រទេសជាប់អោបខោជាប់ដូចនេះធ្វើឲ្យតើទៅស្ដាប់ប្រទេសឆក់ជួយរបស់ស្វាន់បានមុនឆក់សាប់តាមមកវិញរបស់ប៉ាណេតអោបទៅជាប់បាយជុំអោលុយលេងរួចដូចនេះបន្តឯណាក៏សុំសរសើរចិត្តតស៊ូរបស់បងអូនទាំងនេះតាស្ដាប់ស្វាន់ជួយស្វាន់អោបប្រទេសចាក់គុំបានអត់បានទេលោកតារាប្រទេសអត់ញ៉ាំតែជួយស្ដាប់របស់ស្វាន់ពីបងវល់អត់ធ្វើឲ្យតាទេដូចយ៉ាងអស់រៀបរួតបាទបាត់សោតទី3បាទដូចនេះបាទមកមកយូរបាទបាត់សោតបាទគាត់មកពួតបាន3ដងគោរងទៅចាស់ហ្នឹងជួយស្ដាប់របស់ម៉ណែតអេបើទីចំក្រោយទី3ចាប់ទឹកទី3តែមិនចាប់បានផ្ញើទុកម្ដាយសិនបាទអ្នកទាំងពីរជាមើលលទ្ធផលទៅជា3ទឹកក៏គណៈកម្មការបដិបត្តិប្រាក់រួមហើយមើលកាភីបាទបងប្អូនមីលើកតោរបស់តែអ៊ីនធឺណិតក៏ជាការតស៊ូបង្ហាញជីវិតមុខមុខគាត់លើកតោបាទអាចថាអនាគតទៅគាត់ល្អខ្លាំងព្រោះកីឡាករបានធ្វើទឹកចិត្តគាត់សិនហើយលោកវ៉ាន់ក៏ដូចគ្នាដែរបាទបងប្អូនការជួយគាត់បាទរត់3ដងក៏ឈ្នះ2ចាញ់1តែមើលលោកនេះក៏ឈ្នះទៀតក៏បាន4ដងគាត់ឆ្នាំ2ឬមួយក៏គាត់ចាញ់តារា4ដងឆ្នាំ2ចាញ់2អូវរហមរបស់ភីវបង្គោលភីវឡុងសវណ្ណរបស់មកទីមានអត់បន្ទុក